រឿងដែលសំខាន់បំផុតសម្រាប់អ្នកដែលចូលចិត្តបោះតង់ដែលនៅតំបន់ឆ្ងាយឆ្ងាយដាច់ស្រយាលគ្មានភ្លើងអគ្គិសនីប្រើប្រាស់ទៅដល់ហើយត្រូវការចាំបាច់សម្រាប់ធ្វើការសាកថ្មឧបករណ៍ប្រើប្រាស់ដែលមានដូចជាថ្មពិលថ្មទូរស័ព្ទដៃនិងថ្មឧបករណ៍ដទៃទៀតបញ្ហាទាំងអស់នេះត្រូវបានដោះស្រាយយ៉ាងងាយស្រួលជាមួយទៅនឹង EcoFlow River 2 Pro EU Portable Power Station ដែលមានកម្លាំងថាមពល768វ៉ាត់ម៉ោងមាន port សម្រាប់ធ្វើការប្រើប្រាស់ផ្សេងៗពីគ្នាដូចជា port AC output ដែលមានកម្លាំងថាមពល800វ៉ាត់ HBoost output 1600វ៉ាត់ USB-C output ចំនួន1និង USB-A output ចំនួន3និងមានកូន panel LED តូចមួយសម្រាប់ធ្វើការបង្ហាញអំពីកម្លាំងថាមពលដែលនៅសល់ដើម្បីឲ្យយើងមានភាពងាយស្រួលនៅក្នុងការសាកថាមពលឡើងវិញជាពិសេសយើងអាចសាកថាមពលជាមួយទៅនឹងរថយន្តងាយស្រួលដាក់តាមខ្លួនដែលមានទម្ងន់ត្រឹមតែ7.5គីឡូក្រាមបើនិយាយអំពីការធានាវិញគឺមានរហូតដល់5ឆ្នាំអាចរកទិញបាននៅក្នុង app i Electronic ឬក៏ក្រុមហ៊ុន i Electronic ដែលមានអាសយដ្ឋាននិងលេខទូរស័ព្ទដូចខាងក្រោម។